tao hai bài bông nhưng mà tập bay cái chân này khổ pin nhẹ tiền đồ con nhưng quay trăm nữa à nhưng quay nữa này quay hai bài đó à ôn sông sông tất mỗi ôn bay cái sao nó ôn sông tất À, lại không có mà tham lại được không có mà sẽ trả lại cho. Mà đã được. Cái đó đó là tôi chồng lại cái của nó. Miền tập chất trong ca ở đau tới chừng mùi bệnh hay
ដើម្បីឲ្យពួកគេបានឆុងចាប់មិត្តភ័ក្តិដែលនៅសកលឈានឡៃហើយចង់ឲ្យពួកគេនៅចង់ផ្លាស់ជាអ្នកដឹកនាំជាអ្នកដឹកនាំហើយឲ្យមានភាពខ្លាំងហានហើយដើម្បីក្នុងការផ្សព្វផ្សាយដំណឹងអស់ទៅតាមប្រព័ន្ធណាដែលគេមិនទាន់បានស្គាល់ព្រះហើយជាពិសេសនោះគេចាំឲ្យនិស្សិតទាំងអស់មានដំណើរទៀតខាងលេងផ្សេងឯជាដើមលេងនេះក្រុមជំនុំក៏ប៉ះដែរហ្នឹងហើយគេហ្នឹងអមកមកដាក់ថាដើម្បីឲ្យលេងតែបីផ្សាយនៅកម្មនាមព្រមហើយមិនតែប៉ុណ្ណោះគឺដើម្បីចូលរួមដើម្បីបានចូលដឹងឲ្យកាន់តែច្បាស់ចូលទៅក្នុងព្រះវិហារវិញដើម្បីជួយជ្រោមជ្រែងអ្នកដែលនៅទីនោះធ្វើជាអ្នកដឹកនាំចម្រៀងណាស់ហើយបើយើងចង់ដឹងច្បាស់ទៀតយើងអាចបើក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក1ហ្នឹងហើយកូរិនថូសខ្សែទី1ចំពុក1ខ11អូឃើញព្រះអត្រឹមត្រូវមែនទេនេះហ្នឹងហើយតាមប៉ុណ្ណឹងគ្រប់គ្រងខោអូតាមប៉ុណ្ណឹងសូមអរគុណមានគោលងងរបស់គាត់ល្អតាសម្រាប់អរគុណជំនុំរបស់គាត់ពេលណាដែលគំជំនុំរបស់យើងគ្រូលោកគ្រូអ្នកគ្រូទាំងអស់គ្នាស្ទើរចូលរួមសូមអរគុណគាត់អាចបំរើព្រះអង្គបំរើប៉ុន្តែព្រះនៅក្នុងព្រះវិហាររបស់គាត់គាត់អាចមានជំនឿកាន់តែខ្លាំងថែមទៀតអញ្ចឹងគាត់អាចរងមកគាត់អាចបំរើគំជំនុំរបស់យើងឲ្យកាន់តែរីកសព្ទាល់និងរងមកថែមទៀតអញ្ចឹងគឺអ្នកគ្រូគិតយ៉ាងម៉េចដែរសម្រាប់ខ្ញុំរបស់យើងទៅសូនអរគុណតែយើងគូគិតឲ្យគាត់ល្អបន្តទៅទៀតឬក៏មិនដែរខ្ញុំចំពោះខ្ញុំវិញខ្ញុំគាំទ្រឲ្យក្រុមជំនុំខ្ញុំទៅព្រោះថាបើសិនជាក្រុមជំនុំខ្ញុំទៅធ្វើឲ្យគាត់បានរៀនផងពីអង្គថែទៀតហើយធ្វើឲ្យគាត់បានឲ្យពេលដែលគាត់មានគាត់យល់ដឹងពីព្រះអង្គច្បាស់ហើយហើយគាត់បានដឹកនាំក្រុមជំនុំខ្ញុំមានការរីកចម្រើនតាមនោះដែរពីណាមួយក្នុងជំនុំខ្ញុំចាអ្នកអត់មានអ្នកចេះលេងភ្លេងទេអូគេឯកចាំច្រៀងកោអូយគេថាច្រៀងកោតែថាច្រៀងកោអូគេហើយសិនសិនថាគាត់ទៅបាត់ខាងហានទេអញ្ចឹងខ្ញុំលឹកចិត្តគាត់ពេញពេញស្ថាបត្យជ័យគាត់ចិត្តអញ្ចឹងគាត់អាចដាក់ដូរគាត់ជីវិតគាត់មានស្ពតប្រកាន់ទៅច្បាស់ហើយធៀបស្ពតចិត្តគ្នាទៅថាក្នុងគ្នាល្អអូខ្ញុំគាត់តែលឹកទៅចិត្តគងជំនុំមុនខ្ញុំឲ្យទៅចូលរួមដែរព្រោះក៏មានរបស់ខ្ញុំមានច្រើនសមាជិកច្រើន200អ្នកដែរអូច្រើន300អ្នកក្រុមជំនុំខ្ញុំដំបូងយ៉ាងដែរតាតែពី300ទៅ10អ្នកជាងអត់ទៅតប៉ុន្មានអ្នកឥឡូវតាមទៅគូនិយាយដំបូងខ្ញុំអត់ចាំជឿទេតែដោយសារខ្ញុំគាត់ឲ្យគូច្បាស់ហ្នឹងហើយអញ្ចឹងខ្ញុំតាំងខ្ញុំទុកចិត្តថាលោកអ្នកគូគាត់ជាអ្នកបម្រើគាត់ទៅព្រះអង្គអញ្ចឹងគាត់បងប្រាប់អង្គរបស់វិចិត្រអញ្ចឹងគាត់មានទុកចិត្តថាគាត់ជាចូលធ្លាប់ចូលរួមកម្មវិធីសន្និសីទហ្នឹងប្រហែលជាក្រុមទៅហើយអញ្ចឹងខ្ញុំនឹងលើកទឹកចិត្តឲ្យវិចិត្ររបស់ខ្ញុំចូលរួមដែរដើម្បីឲ្យមានបទពិសោធន៍ច្រើនហើយអាចជាពិសេសហ្នឹងចាប់អ្នកជឿចូលចាប់ចាប់សិនតែម៉ែបាទអូនេះគ្រូអីលោកគ្រូនេះគ្រូអូបាយរួយលោកអ្នកដែលញ៉ាំផ្លូវញ៉ាំ